កងទ័ពជើងគោកងយុទ្ធពលខេមរៈភូមិន្ទបានដំណើរការបើកវគ្គសមយុទ្ធហនុមានមាសឆ្នាំ2019កាលពីថ្ងៃទី4ខែឧសភាកន្លងទៅនេះនៅទីលានសាលាបឹកបឿនដែកជូសែនជុំគិរីរបស់កងពលតូចលេខ70ដែលស្ថិតនៅក្នុងឃុំត្រពាំងរាំងស្រុកជុំគិរីខេត្តកំពតពិធីនេះបានធ្វើឡើងក្រោមអធិបតីភាពអាដាមម្ដំស្នេហ៍ឯកគុណម៉ណែតអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកនិងមានការអញ្ជើញចូលរួមពីនីតិហានជាច្រើនផងដែរលោកស្រីជាមេបញ្ជាការរងនិងនីតិហានជាន់ខ្ពស់តំណាងកងឯកភាពស្ថាប័នកងយុទ្ធពលខេមរៈភូមិន្ទយុទ្ធភូមិភាគតំណាងអនុព័ន្ធយោធាប្រចាំនៅកម្ពុជាជាច្រើនរូបតាមដំស្នេហ៍ឯកម៉ៅសុផាន់មេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការកងពលតូចថ្មើរជើងលេខ70និងជាប្រធានគណៈកម្មការដឹកនាំសមយុទ្ធហនុមានមាសឆ្នាំ2019បានឲ្យដឹងថាសមយុទ្ធហនុមានមាសឆ្នាំ2019មានរយៈពេល21ថ្ងៃវឹកវើតាមបណ្ដាកងឯកភាពវឹកវើនៅនឹងកន្លែងចំនួន12ថ្ងៃចល័តចូលទីលាន2ថ្ងៃអនុវត្តជាក់ស្ដែង7ថ្ងៃដោយមានលំហាត់នៅទីបញ្ជាការនិងលំហាត់នៅលើទីលានហើយក៏មានកម្លាំងចូលរួមសរុប2391នាក់ក្នុងកម្លាំងអនុវត្តសមយុទ្ធមានចំនួន1326នាក់មកពីកងពលតូចលេខ70កងទ័ពពិសេសឆាត់យោ911កងពលតូចដឹកជញ្ជូនលេខ90បញ្ជាការដ្ឋានកំភ្លើងធំបញ្ជាការដ្ឋានការពារអាកាសបណ្ដាស្ថាប័នចំណុះបញ្ជាការដ្ឋានកងទ័ពជើងគោកនិងអគ្គបញ្ជាការនៅក្នុងពិធីបើកវគ្គលំហាត់សមយុទ្ធហនុមានមាសឆ្នាំ2019មានការសម្ដែងបាញ់គ្រាប់ពិតកំភ្លើងត្បាល់60មីលីម៉ែត្រ100មីលីម៉ែត្រនិង120មីលីម៉ែត្រនិងកំភ្លើងការពារអាកាស23មីលីម៉ែត្រនិង37មីលីម៉ែត្រតាមរយៈនៃការធ្វើសមយុទ្ធហនុមានមាសឆ្នាំ2019នឹងទទួលបានបទពិសោធន៍ជាក់ស្ដែងលើការងារមួយចំនួនដូចជាការពង្រឹងសមត្ថភាពជំនាញដល់នាយទាហាននាយទាហានរងនិងពលទាហានកងទ័ពជើងគោកកងយុទ្ធពលខេមរៈភូមិន្ទក្នុងកិច្ចការពារបូរណភាពទឹកដីនាពេលបច្ចុប្បន្ននិងទៅអនាគតត្រួតពិនិត្យវាស់ស្ទង់និងវាយតម្លៃសមត្ថភាពរបស់យោធិនយើងក្រោយពីការបកបើតាមបណ្ដាសាលានិងកងឯកភាពរួចនិងដើម្បីលើកកម្ពស់គុណភាពការងារនិងផ្ដល់ចំណេះដឹងលើការងារសេនាធិការក្នុងការធ្វើសមយុទ្ធដល់កម្មសិក្សានាយទាហានសេនាធិការក្នុងការសហការរវាងកងទ័ពនឹងតបជំនាញក្នុងការវឹកវើក៏ដូចជាក្នុងពេលប្រយុទ្ធជាពិសេសធ្វើឲ្យកាន់តែប្រតិកកលាគ្នានិងកាន់តែប្រសើរឡើងរវាងការងារត្រៀមប្រយុទ្ធជាមួយនឹងការងារធានាThank you.
ចំនោះចំហ៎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 ចំធុំហ៎អាដាមម្ដំស្នេហ៍ហ៊ុនម៉ាណែតបានថ្លែងថាពិធីបើកវគ្គសមយុទ្ធនៅថ្ងៃនេះគឺបានឆ្លុះបញ្ចាំងអំពីការបដិញ្ញាចិត្តនិងការខិតខំប្រឹងប្រែងបំពេញតួនាទីយ៉ាងសកម្មរបស់មេបញ្ជាការគ្រប់លំដាប់ថ្នាក់នាយទាហាននាយទាហានរងនិងពលទាហានទាំងអស់និងជាការចូលរួមចំណែកដ៏សំខាន់ក្នុងការងារវឹកវើសម្ដៅកសាងបណ្ដុះបណ្ដាលធនធានមនុស្សក្នុងកងយុទ្ធពលខេមរៈភូមិន្ទឲ្យមានសមត្ថភាពពេញលេញនិងរឹងមាំធានានូវប្រសិទ្ធភាពនៃកិច្ចការពារជាតិមាតុភូមិជាពិសេសសំណូមពរភារកិច្ចចំពោះមុខរបស់កងទ័ពជើងគោកបង្កើនការជឿជាក់និងស្មារតីទទួលខុសត្រូវក្នុងការគោរពវិន័យនិងអនុវត្តបទបញ្ជាទ័ពសម្ដៅធានាប្រសិទ្ធភាពនិងជោគជ័យនៃប្រតិបត្តិការសឹករក្សាបាននូវសន្តិសុខសុវត្ថិភាពទាំងមនុស្សនិងសម្ភារៈគ្រឿងបំពាក់ឲ្យបានល្អឯកឧត្តមបានលើកឡើងថាព្រឹត្តិការណ៍នេះគឺបានបង្ហាញអំពីការចូលរួមសាមគ្គីសហការជាធ្លុងមួយរបស់កងយុទ្ធពលខេមរៈភូមិន្ទដែលជាសសរទ្រូងធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍចម្រើនលើគ្រប់វិស័យហើយក៏ជាការបញ្ជាក់និងបង្ហាញឲ្យកម្លាំងអមិត្តដឹងថាកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទគឺស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយក៏នៅតែស្មោះត្រង់ការពារនិងគោរពដាច់ខាតនៅបទបញ្ជារបស់រាជរដ្ឋាភិបាលក្រសួងការពារជាតិអគ្គបញ្ជាការជានិច្ចដោយឥតងាករេអាដាមបានមានប្រសាសន៍ថាកងយុទ្ធពលខេមរៈភូមិន្ទនៅតែចាត់ទុកវិស័យវឹកវើគឺជាការងារដ៏មានសារៈសំខាន់ដែលត្រូវដំណើរការជាប់ជាប្រចាំដោយភ្លៀងរលឹមដើម្បីអភិវឌ្ឍសមត្ថភាពវិជាជីវៈយុធិននិងកសាងជួរកងកម្លាំងបន្តវេនឆ្លើយតបទៅនឹងការបន្តកែតម្រង់កងកម្លាំងប្រដាប់អាវុធដោយមានកំណត់នៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលនីតិកាលទី6នេះអាដាមហ៊ុនម៉ាណែតមានជំនឿយ៉ាងមុតមាំថាបន្ទាប់ពីការចូលរួមក្នុងសមយុទ្ធបាញ់គ្រាប់ពេជ្រហនុមានមាសឆ្នាំ2019នេះអាដាមអស់លោកមេបញ្ជាការមេបញ្ជាការរងគ្រប់ជាន់ថ្នាក់ទាំងយោធាចារនាយទាហានកម្លាំងអនុវត្តទាំងអស់នឹងទទួលបានចំណេះដឹងនិងបទពិសោធន៍ថ្មីៗសម្រាប់ដឹកនាំអនុវត្តការងារវឹកវើតាមបណ្ដាកងឯកភាពឲ្យទទួលបានជោគជ័យនិងកាន់តែមានប្រសិទ្ធភាពខ្ពស់ជាមួយគ្នានេះអាដាមម្ដំស្នេហ៍តូម៉ៅផាឡានាយកាយឡៃទី5និងជាអ្នកនាំពាក្យបញ្ជាការដ្ឋានកងទ័ពជើងគោកបានផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មានថាសូមជម្រាបអស់លោកបានជម្រាបថាដើម្បីកុំឲ្យមានការយល់ច្រឡំនៅសមយុទ្ធលើកនេះខ្ញុំសូមធ្វើការបង្ហាញខ្លះដើម្បីឲ្យអស់លោកបានជ្រាបច្បាស់ពីខ្លឹមសារនៃសមយុទ្ធលើកនេះសមយុទ្ធលើកនេះគឺជាសមយុទ្ធហនុមានមាសឆ្នាំ2019ការពិតអស់លោកបានជ្រាបហើយកាលឆ្នាំ2018ក៏មានសមយុទ្ធហនុមានមាសដែរតែពេលនោះគឺជា
សម្យុទ្ធហនុមានមាសដែលដឹកនាំដោយអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទដោយឡែកឆ្នាំ2019នេះដោយបានការអនុញ្ញាតដល់ពងពោះពីសម្ដេចនាយករដ្ឋមន្ត្រីក៏ដូចជាសម្ដេចបិជ័យសេនាក៏ដូចជាអគ្គមេបញ្ជាការបានអនុញ្ញាតនៅក្នុងឆ្នាំ2019នេះគឺអនុញ្ញាតឲ្យមេបញ្ជាការជើងគោកដឹកនាំសម្យុទ្ធហនុមានមាសឆ្នាំ2019ដូចអស់លោកបានជ្រាបហើយដំពូលបងអស់ខ្ញុំសូមបង្ហាញអំពីសញ្ញានៃហនុមានមាសហនុមានមាស2018គឺសញ្ញាគឺមានហនុមានអណ្ដែតលើសញ្ញាអគ្គមេបញ្ជាការតែសម្រាប់សញ្ញាហនុមានមាសឆ្នាំ2019គឺហនុមានមាសអណ្ដែតលើសញ្ញាកងទ័ពជើងគោកអញ្ចឹងគឺសូមអស់លោកកុំយល់ច្រឡំអំពីបញ្ហានេះឲ្យសោះព្រោះកាលណាកាលណាលោកយល់ច្រឡំចាត់ទុកថាលើកមុនហើយនឹងលើកនេះដូចគ្នាតែការពិតខុសគ្នាទាំងរូបភាពទាំងខ្លឹមសារនិងការដឹកនាំនេះគឺជាចំណុចមួយដែលខ្ញុំសូមឲ្យអស់លោកចាប់អារម្មណ៍ហើយថ្ងៃនេះគឺជាថ្ងៃដែលត្រូវបើកសមយុទ្ធហនុមានមាសកងទ័ពជើងគោកក្រោមអធិបតីភាពអាយដមម្ដំស្នេហ៍ឯងហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកលោកនឹងអញ្ជើញជាអធិបតីហើយសូមជម្រាបថាការសមយុទ្ធហនុមានមាសឆ្នាំ2019នេះគឺមានគោលបំណងមិនខុសពីសមយុទ្ធហនុមានមាស2018ទេគ្រាន់តែដូរការដឹកនាំ2018ដឹកនាំដោយអគ្គមេបញ្ជាការ2019គឺដឹកនាំដោយមេបញ្ជាការកងទ័ពជើងគោកសម្រាប់សមគោលបំណងនៃការសមយុទ្ធលើកនេះក៏សូមបញ្ជាក់ថាសំខាន់បំផុតគឺដើម្បីលើកកម្ពស់សមត្ថភាពដល់នីតិហានពលទាហានទាំងអស់ពិសេសទី2គឺដើម្បីធ្វើជាត្រីវិស័យពោះស្ទង់នៅសមត្ថភាពរបស់នីតិហានរងនិងពលទាហាននៅចំដោះកងយោធពលខេមរភូមិន្ទជារួមនិងចំដោះមជ្ឈការឋានកងទ័ពជើងគោកនិយាយដល់ឡែកគោលបំណងទី3គឺសំខាន់គឺចង់ឲ្យសមយុទ្ធលើកនេះបង្ហាញនៅការងារសេនាធិការដល់កម្មសិក្សាការីដែលអញ្ជើញមកពីបណ្ដាសាលានៅទូទាំងប្រទេសដែលអញ្ជើញមកទស្សនកិច្ចនិងចូលរួមសមយុទ្ធថ្ងៃនេះបានស្គាល់ច្បាស់នៅការងារសេនាធិការនៅក្នុងពេលឆាកប្រយុទ្ធមួយដែលជាឆាកប្រយុទ្ធដែលមានការគូផ្សំស្មារតីជាមួយបណ្ដាទ័ពជំនាញរួមមានរថក្រោះកំភ្លើងធំនិងមានរហូតដល់កងទ័ពជើងអាកាសទៀតផងនេះជាខ្លឹមសារសំខាន់នៃសមយុទ្ធនិងគោលបំណងសំខាន់របស់សមយុទ្ធលើកនេះហើយមួយទៀតនោះគឺបានឲ្យនិធិយើងបានយល់កាន់តែច្បាស់អំពីភាពរីកចម្រើនរបស់កងយុទ្ធពលខេមរភូមិន្ទនិយាយជារួមតែនិយាយដល់ឡែកកងទ័ពជើងគោកដល់ពេលនេះយើងឃើញថាកងទ័ពយើងមានការរីកចម្រើនមិនខុសពីប្រទេសដទៃទៀតទេដូច្នេះគោលបំណងនេះគឺជាចំណុចគោលបំណងរួមក្នុងសមយុទ្ធលើកនេះគឺគេហៅថាសមយុទ្ធវិរៈស្នាតូចវិសម្រុកគឺសមយុទ្ធនេះគឺមានកិច្ចសហប្រតិការរវាងកងកម្លាំងធំនិងកងការពារដែនអាកាសហើយក្នុងនោះគឺកងរថក្រោះសហការជាមួយកងស្មារជើងដើម្បីធ្វើការវាយសម្រុកលើទីតាំងរបស់ខ្មាំងនេះជាយុទ្ធវិធីរួមហើយសំខាន់បំផុតនេះគឺឲ្យគេឃើញច្បាស់អំពីកិច្ចសហប្រតិការរវាងទ័ពជំនាញនិងស្មារជើងនិងទ័ពអាកាសនឹងតើមានរូបភាពខុសគ្នាពីសមយុទ្ធស្មារជើងយ៉ាងម៉េចនេះសំខាន់បាទអសនយុគ2018គឺដឹកនាំដោយអគ្គមេបញ្ជាការអញ្ចឹងរូបភាពនៃការសមយុទ្ធគឺទ្រង់ទ្រាយធំព្រោះអគ្គមេបញ្ជាការគឺក្របដណ្ដប់កងយោធពលខេមរភូមិន្ទត
តែដោយឡែកសមយុទ្ធឆ្នាំ2019នេះគឺជាការក្រុមការដឹកនាំរបស់មេបញ្ជាការកងទ័ពជើងគោកអញ្ចឹងកងទ័ពជើងគោកជាចំណែកមួយរបស់កងយោធពលខេមរៈភូមិន្ទដូច្នេះការត្រង់ត្រាយនិងប្រើប្រាស់អាវុធគឺអាចទៀបជាងឆ្នាំ2018ដោយសារក្របខណ្ឌនៃការចាត់តាំងនិងការអនុញ្ញាតរបស់ថ្នាក់លើបើធ្វើតាមកម្រិតដែលបានកំណត់